មនាលភិក្ខុទាំងឡាយ ចុះដូចម្តេចហៅថា ទុក្ខសមុទយអរិយសច្ចៈ តណ្ហាណាជាធម្មជាតិនាំឲ្យសត្វកើតទៀត ប្រកបដោយតម្រេករីករាយ ជាធម្មជាតិនាំឲ្យសត្វត្រេកត្រអាល នៅក្នុងភពនោះនោះ ឬក្នុងអារម្មណ៍នោះនោះ តណ្ហានោះគឺអ្វីខ្លះ គឺកាមតណ្ហា សេចក្តីប្រាថ្នាក្នុងកាមគុណមួយ ភវតណ្ហា សេចក្តីប្រាថ្នាក្នុងរូបភពនិងអរូបភពមួយ វិភវតណ្ហា សេចក្តីប្រាថ្នាក្នុងភពសូន្យមួយ មនាលភិក្ខុទាំងឡាយ ចុះតណ្ហានោះកាលដែលកើតឡើង តើកើតឡើងក្នុងទីណា កាលដែលជាប់នៅ តើជាប់នៅក្នុងទីណា អារម្មណ៍ណាក្នុងលោកដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះ កាលដែលកើតឡើងក៏កើតឡើងក្នុងអារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងអារម្មណ៍នោះ អារម្មណ៍អ្វីមួយក្នុងលោកដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ ចក្ខុក្នុងលោកដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងចក្ខុនោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងចក្ខុនោះ សោតៈក្នុងលោក ឃានៈក្នុងលោក ជីវហាក្នុងលោក កាយៈក្នុងលោក មโนក្នុងលោកដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងមโนនោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងមโนនោះ រូបារម្មណ៍ទាំងឡាយក្នុងលោក សិទ្ធារម្មណ៍ទាំងឡាយក្នុងលោក គុណធារម្មណ៍ទាំងឡាយក្នុងលោក រសារម្មណ៍ទាំងឡាយក្នុងលោក ផោតពារម្មណ៍ទាំងឡាយក្នុងលោក ធម្មារម្មណ៍ទាំងឡាយក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងធម្មារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងធម្មារម្មណ៍នោះ ចក្ខុវិញ្ញាណក្នុងលោក សោតវិញ្ញាណក្នុងលោក ឃានវិញ្ញាណក្នុងលោក ជីវហាវិញ្ញាណក្នុងលោក កាយវិញ្ញាណក្នុងលោក មโนវិញ្ញាណក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងមโนវិញ្ញាណនោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងមโนវិញ្ញាណនោះ ចក្ខុសម្ផស្សក្នុងលោក សោតសម្ផស្សក្នុងលោក ឃានសម្ផស្សក្នុងលោក ជីវហាសម្ផស្សក្នុងលោក កាយសម្ផស្សក្នុងលោក មโนសម្ផស្សក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងមโนសម្ផស្សនោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងមโนសម្ផស្សនោះ វេទនាកើតអំពីចក្ខុសម្ផស្សក្នុងលោក វេទនាកើតអំពីសោតសម្ផស្សក្នុងលោក វេទនាកើតអំពីឃានសម្ផស្សក្នុងលោក វេទនាកើតអំពីជីវហាសម្ផស្សក្នុងលោក វេទនាកើតអំពីកាយសម្ផស្សក្នុងលោក វេទនាកើតអំពីមโนសម្ផស្សក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងវេទនា ដែលកើតអំពីមโนសម្ផស្សនោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងវេទនា ដែលកើតអំពីមโนសម្ផស្សនោះ សេចក្តីសម្គាល់នៅរូបារម្មណ៍ក្នុងលោក សេចក្តីសម្គាល់នៅសិទ្ធារម្មណ៍ក្នុងលោក សេចក្តីសម្គាល់នៅគុណធារម្មណ៍ក្នុងលោក សេចក្តីសម្គាល់នៅរសារម្មណ៍ក្នុងលោក សេចក្តីសម្គាល់នៅផោតពារម្មណ៍ក្នុងលោក សេចក្តីសម្គាល់នៅធម្មារម្មណ៍ក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះ កាលដែលកើតឡើងក៏កើតឡើងក្នុងសេចក្តីសម្គាល់នៅផោតពារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងសេចក្តីសម្គាល់នៅផោតពារម្មណ៍នោះ ការគិតសន្សំនៅរូបារម្មណ៍ក្នុងលោក ការគិតសន្សំនៅសិទ្ធារម្មណ៍ក្នុងលោក ការគិតសន្សំនៅគុណធារម្មណ៍ក្នុងលោក ការគិតសន្សំនៅរសារម្មណ៍ក្នុងលោក ការគិតសន្សំនៅផោតពារម្មណ៍ក្នុងលោក ការគិតសន្សំនៅធម្មារម្មណ៍ក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងការគិតសន្សំនៅធម្មារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងធម្មារម្មណ៍នោះ សេចក្តីប្រាថ្នានៅរូបារម្មណ៍ក្នុងលោក សេចក្តីប្រាថ្នានៅសិទ្ធារម្មណ៍ក្នុងលោក សេចក្តីប្រាថ្នានៅគុណធារម្មណ៍ក្នុងលោក សេចក្តីប្រាថ្នានៅរសារម្មណ៍ក្នុងលោក សេចក្តីប្រាថ្នានៅផោតពារម្មណ៍ក្នុងលោក សេចក្តីប្រាថ្នានៅធម្មារម្មណ៍ក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើង ក៏កើតឡើងក្នុងសេចក្តីប្រាថ្នានៅធម្មារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងសេចក្តីប្រាថ្នានៅធម្មារម្មណ៍នោះ សេចក្តីត្រេះរិះនៅរូបារម្មណ៍ក្នុងលោក សេចក្តីត្រេះរិះនៅសិទ្ធារម្មណ៍ក្នុងលោក សេចក្តីត្រេះរិះនៅគុណធារម្មណ៍ក្នុងលោក សេចក្តីត្រេះរិះនៅរសារម្មណ៍ក្នុងលោក សេចក្តីត្រេះរិះនៅផោតពារម្មណ៍ក្នុងលោក សេចក្តីត្រេះរិះនៅធម្មារម្មណ៍ក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងសេចក្តីត្រេះរិះនៅធម្មារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងសេចក្តីត្រេះរិះនៅធម្មារម្មណ៍នោះ ការពិចារណានៅរូបារម្មណ៍ក្នុងលោក ការពិចារណានៅសិទ្ធារម្មណ៍ក្នុងលោក ការពិចារណានៅគុណធារម្មណ៍ក្នុងលោក ការពិចារណានៅរសារម្មណ៍ក្នុងលោក ការពិចារណានៅផោតពារម្មណ៍ក្នុងលោក ការពិចារណានៅធម្មារម្មណ៍ក្នុងលោក ដែលមានសភាពគួរស្រឡាញ់ មានសភាពគួរត្រេកអរ តណ្ហានោះកាលដែលកើតឡើងក៏កើតឡើងក្នុងការពិចារណានៅធម្មារម្មណ៍នោះ កាលដែលជាប់នៅក៏ជាប់នៅក្នុងការពិចារណានៅធម្មារម្មណ៍នោះ មនាលភិក្ខុទាំងឡាយ នេះតថាគតហៅថា ទុក្ខសមុទយអរិយសច្ចៈ សូមជ្រះថ្លាអនុមោទនី។